ឃើញហើយខ្លោចិត្តអាណិតណាស់វីដេអូដែលម្ដាយលាលកូនទៅធ្វើការនៅស្រុកថៃស្រួងភាវីបានលើកឡើងថាដើម្បីតែក្រពះដើម្បីតែគ្រួសារនិងដំណោះស្រាយបញ្ហាជីវិតឲ្យជីវិតអើយជីវិតម្ដាយឯណាចង់បែកកូនកូនឯណាចង់ព្រាត់ពីម្ដាយវីដេអូឃ្លីបខ្លីមួយដែលមានរយៈពេលជាង4នាទីត្រូវបានបង្ហោះតាមរយៈបណ្ដាញសង្គមរបស់បដិជ្ជគុណវលណៃដែលបានបង្ហាញអំពីសកម្មភាពញោមស្រីដែលជាម្ដាយបង្កើតមកលាលោកកូនដែលបានបួសជាសាមណេរដើម្បីទៅធ្វើការជាពលករនៅឯស្រុកថៃហើយនែនតូចក៏បានយំសូមឲ្យម្ដាយជាទីស្រឡាញ់ដោយមិនចង់បែកពីម្ដាយឡើយលោកនែនតូចយំទួញសោកដោយក្ដីនឹករលឹកដល់ម្ដាយដែលត្រូវឃ្លាតឆ្ងាយគ្នារាប់រយគីឡូម៉ែត្រវីដេអូនេះបានធ្វើឲ្យបងប្អូនមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមមានក្ដីក្ដុកក្ដួលអាណិតនិងទទឹកភ្នែកមិនជាប់សឹងគ្រប់គ្នាដោយនៅក្នុងវីដេអូនោះគឺនែនតូចបានស្រែកយំសូមអង្វរញោមស្រីរបស់ខ្លួនថាសូមអោបម៉ែតែតិចទេបានហើយគណៈដែលស្ត្រីជាម្ដាយបានតបទៅវិញថាកូនអោបយ៉ាងណាក៏នៅតែបែកគ្នាដែរណាកូនទស្សនភាពដ៏កំសត់ដែលកូនប្រុសតូចមិនចង់ឃ្លាតចាកឆ្ងាយពីម្ដាយព្រោះតែចង់បាននៅភាពកក់ក្ដៅនេះក្រៅពីការទទួលបានក្តីអាណិតពីបងប្អូនមហាជនហើយវាក៏បានឆ្លប់បញ្ចាំងឲ្យគ្រប់គ្នាបានឃើញច្បាស់ជាក់នៅរសជាតិជីវិតពិតនៅក្នុងគ្រួសាររបស់ពលករដែលធ្វើការចំណាក់ស្រុកមួយព្រោះតែកត្តាជីវភាពដូច្នេះត្រូវតែបង្ខំចិត្តចេញទៅធ្វើការនៅស្រុកគេឃ្លាតឆ្ងាយពីគ្រួសារឃ្លាតឆ្ងាយពីកូនជាទីស្រឡាញ់ដើម្បីរកប្រាក់មកចិញ្ចឹមជីវិតក្នុងក្តីសង្ឃឹមថានឹងអាចកែប្រែជីវភាពឲ្យបានល្អប្រសើរឡើងនាថ្ងៃខាងមុខដោយឡែកអ្នកនាងស្រួងភាវីក៏បានផុសវីដេអូនេះបន្តនិងបានភ្ជាប់ជាមួយសំណេរថាវត្តអារាមជាមជ្ឈមណ្ឌលផ្ដល់នូវចំណេះដឹងច្រើនមហាសាលចូលកូនរៀនឲ្យបានខ្ពស់រស់ឲ្យថ្លៃហើយសាងល្អកុំបង្កបង្កើតរឿងនាំទុកទោសការមិនស្អាតលាយកំហឹងកើតកំហុសរស់ក្នុងធម៌ស្ងប់បវរគឺខន្តីម្ដាយលាកូនថ្លៃទៅធ្វើការនៅស្រុកថៃថ្ងៃនេះវិលវិញហើយកូនចំណែកឯមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមក៏បានចូលរួមដែរថានឹងហើយបានជាព្រះពុទ្ធចាត់ទុកព្រះសង្ឃជាសង្ឃខ្ពង់ខ្ពស់ហើយហៅថាឧត្តមភេទដែលជាស្រែបុណ្យរបស់សព្វសត្វទាំងឡាយលះបង់ឪពុកម្ដាយបងប្អូនសាច់ញាតិភាពយុវវ័យចូលមកជ្រកក្រោមម្លប់ព្រះពុទ្ធប្រឹងបដិបត្តិធម៌វិន័យគ្រប់បែបយ៉ាងហើយពេលសឹកទៅក៏មិនដូចក្រហាស់ដែរភាកច្រើនទៅអបាយភូមិទៅទៀតដោយបដិបត្តិមិនត្រឹមត្រូវសូមសាធុជនមេត្តាអាណិតព្រះសង្ឃឲ្យបានច្រើនហើយបើមានព្រះសង្ឃណាមានកំហុសកុំដៀលព្រះសង្ឃអីនាំកើតបាបរត់តែច្រើនអ្នកខ្លះទៀតថាមើលហើយចង់យំស្រណោះពាកកូននេនសុំអោបម៉ែតែបន្តិចទេមិនដឹងថាជានឹកញោមប្រុសញោមស្រីប៉ុណ្ណាទេដើម្បីតែជីវភាពត្រូវឃ្លាតឆ្ងាយកូនដើម្បីចំណេះដឹងនិងអនាគតកូនម្ដាយឪពុកអាចធ្វើបានទោះឈឺចាប់យ៉ាងណាការបែកបាក់ឈឺចាប់កំសត់ណាស់ពិតជាមិនមែនជាក្តីប្រាថ្នានៃមនុស្សគ្រប់គ្នាឡើយតែដំណើរជីវិតមិនអាចប្រកែកបានដូចគ្នាមតិមួយទៀតក៏បានចូលរួមដែរថានេះគឺជាអារម្មណ៍របស់កូនក្មេងកាលខ្ញុំនៅតូចក៏ដូច្នោះដែរនឹកម៉ែខ្លាំងណាស់សូមគ្រូមកលេងផ្ទះម្ដងគ្រូមិនឲ្យមកយំស្ទើស្លាប់ស្ទើររស់គឺទៅនៅវត្តតាំងតែពីអាយុ3ឆ្នាំម្ល៉េះកូនចាក់សុនរបស់ខ្ញុំក៏ដូចគ្នាខ្លាចកូនមិនចេះអង់គ្លេសព្រោះវានៅតែជាមួយយាយរបស់វារាល់តែថ្ងៃហើយយាយនិយាយតែភាសាខ្មែរដាក់វាដូច្នេះខ្ញុំខ្លាចកូនមិនចេះភាសាអាកាំងក៏យកកូនឲ្យទៅរៀននៅសាលាឈ្នួលទៅដល់លោកគ្រូឲ្យម៉ែឪមកផ្ទះវិញវាខ្លាចគេពេកវាយំដល់ចង្កាំងថ្ងៃនោះខ្ញុំទៅជាមួយកូនឃើញកូនយំដូច្នោះក៏សូមគ្រូនៅជាមួយកូនដើម្បីឲ្យវាបាត់យំប៉ុន្តែគ្រូមិនឲ្យពេលនោះខ្ញុំចង់អន់ចិត្តជាមួយគ្រូថែមទៀតផងប៉ុន្តែតែក្រោយមកវាមានគ្នាលេងជាមួយក៏ធម្មតាវិញទៅអញ្ចឹងបានជាស្ដាប់ធម៌យូរយូរទៅយល់និងមានបញ្ញាហើយចេះវិនិច្ឆ័យខ្លួនឯងថាខ្ញុំមិនមែនអួតខ្លួនឯងស្អីនោះទេប៉ុន្តែសច្ចធម៌រឿងពិតគឺអញ្ចឹងឯងថាអ្នកមានបុណ្យមួយមួយពិបាករស់នៅជាមួយមនុស្សសាមញ្ញខ្លាំងណាស់សុទ្ធតែថាគេនេះចង្រៃដូចជារឿងនៅក្នុងជាតកគឺរឿងតេមិយយើងហៅថាដីម៉ែជាដើមសុទ្ធតែជាព្រះអង្គនេះចង្រៃហ៊ានយកទៅកប់ដីជាដើមតែធាតុពិតអ្នកមានបនសោះអញ្ចឹងបានជាគេមិនឲ្យមើលងាយមនុស្សឡើយថ្ងៃនេះឃើញគេអាវមិនអាវខោមិនខោជួនកាលថ្ងៃក្រោយគេខ្លាយខ្លួនទៅជាសេដ្ឋីក៏ថាបានប៉ុណ្្នឹងចោះមហាជនមួយទៀតក៏បានចូលរួមបន្ថែមដែរថាឃ្លាតកាយពីម្ដាយឬឪពុករយៈពេលខ្លីឬវែងដើម្បីសិក្សាឬធ្វើការសាងអនាគតវាជារឿងដែលយើងត្រូវធ្វើដើម្បីអនាគតរបស់យើងនៅថ្ងៃក្រោយយើងមានចំណេះដឹងរកការងារធ្វើរឹតតែជាមោទនភាពចំពោះឪពុកម្ដាយគាត់នឹងស
บบายเรียพรูยืงมีนสลาบดอรงม้อมดาลอาจห่อหาโรคจำในดาวคลุนเองนู่กอดหนึ่งเลงบารมบาสันจีเปย์เวลียมุยดาลกอดเลงบานรุนในจีมวยยืงก่อกอดมีนตำหนกชัดหากโกนกอดมีนอนาคตละอ่อนโกนกอดหนึ่งมันปีบ้าโดยกอดติดลูกโอนในขมิ้งลูกโอนชุบบ้าจีคว้าเพียบกอดได้เปรุนในชงไงปีมาได้มีนแต่เปียท้าลูกโอนเตอร์อัตมดพิจิมเปรุโอนทอมหลังลูกโอนหนึ่งยุล